ជំរាបសួរប្រិយមិត្តទស្សនិកជនទាំងអស់គ្នាដែលតែងតែគ្រប់គ្រង admin កុំព្យូទ័រហើយថ្ងៃនេះវិលមកជួបជាមួយ admin នៅក្នុង clip ទី2នៃគូទី2ដែល admin នឹងវិភាគបាល់មួយគូមកចែកជូនបងប្អូនគឺគូនៅលីកអងបារាំងរវាង Club OGC Nice និងបើកកីឡាដ្ឋានស្វាគមន៍ក្រុមភ្ញៀវអូឡ িম্প ពិកម៉ាក់សីសម្រាប់ក្រុមទាំងពីរបើយើងមើលតាមលទ្ធផលនាពេលបច្ចុប្បន្នគឺក្រុមភ្ញៀវម៉ាក់សីល្អជាងដោយសារបច្ចុប្បន្នម៉ាក់សីកំពុងនៅសិតលេខរៀងទី2នៅក្នុងតារាងលីកអងចំណែកក្រុមម្ចាស់ផ្ទះកំពុងសិតលេខរៀងទី9ហើយការប្រកួតវិញ3ប្រកួតចុងក្រោយរបស់ក្រុមម្ចាស់ផ្ទះដូចអត់តស្គាល់ឈ្នះទេហើយឬក៏ស្មើទេណាក្នុង3ប្រកួតនេះចាញ់ទាំង3ប្រកួតជាប់អញ្ចឹងហើយយប់នេះជួបក្រុមដែលកំពុងតឡើងជើងដោយម៉ាក់សីកំពុងតែរើការនេះល្អផងហើយការទិញដូរកីឡាករក៏ល្អទៀតដូច្នេះរៀងពិបាកទេសម្រាប់ក្រុមម្ចាស់ផ្ទះទោះបីជាខ្លួនឯងលេងនៅក្នុងទឹកដីយ៉ាងណាក៏ដោយក៏មិនអាចប្រកាសថានឹងអាចយកឈ្នះងាយៗទៅលើក្រុមភ្ញៀវដែរហើយសម្រាប់គូនេះដូចជាក្រុមភ្ញៀវជាអ្នកវិនិយោគអញ្ចឹងបើតាមកំណត់ admin វិភាគតាមលទ្ធផលនៃការប្រកួតនាពេលកន្លងមកក៏ដូចជាលទ្ធផលនៅក្នុងរដូវកាលថ្មីនេះផង admin ជឿជាក់ថាជំនេះម៉ាក់សីអាចនឹងយកឈ្នះដល់ប្រកបប្រផាយទៅលើក្រុមម្ចាស់ផ្ទះដោយលទ្ធផលបើមិន 1-0 ក៏ 2-1 ដូច្នេះគូនេះ admin រីកមែនបងប្អូនធ្វើការគ្រប់គ្រងវាយទៅលើក្រុមអូឡ িম্প ពិកម៉ាក់សីនេះជាតម្រុយបាល់រួមទាំងคลิปមុននិងคลิปនេះចំនួន2គូដែល admin ចែកជូនបងប្អូននៅមានតម្រុយបាល់ពិសេសផ្សេងៗជាច្រើនទៀតដែល admin តែងតែទម្លាក់នៅក្នុងក្រុម AKFC Sportive បើសិនជាបងប្អូនមានបំណងចង់ join ក្រុម AKFC Sportive ជាមួយ admin អាចធ្វើការចុចតាមរយៈ link នៅក្នុង profile របស់ admin ទាំងអស់គ្នាណាហើយជាចុងក្រោយវីដេអូមួយនេះក៏មានតែប៉ុណ្ណេះដែរកុំភ្លេចចុច like ចុច share follow admin ម្នាក់មួយផងសូមអរគុណសូមជម្រាបលា